វាគមន៍ប្រិមិត្តទូរទស្សនិកជនជាទីគោរពខណៈនេះសូមអញ្ជើញតាមដានទស្សនានៅព្រឹត្តិការណ៍ព័ត៌មានប្រចាំថ្ងៃរបស់ស្ថានីយ៍ទូរទស្សន៍ហងមាស HDTV យើងខ្ញុំទាំងពីរនាក់នឹងជម្រាបជូននៅមាតិកាសំខាន់ៗដូចតទៅចិននឹងមកបណ្ដាក់ទុនវិនិយោគផ្នែកចម្រាញ់ប្រេងជាលើកដំបូងនៅកម្ពុជាខេត្តចំនួន13នឹងមានភ្លៀងធ្លាក់ពីមធ្យមទៅបង្គោលនៅថ្ងៃពុធសប្តាហ៍នេះបណ្ដាលឲ្យទឹកទន្លេមេគង្គឡើងវិញបន្តិចជំនួយសប្បុរសធម៌ពីប្រជាពលរដ្ឋខ្មែរនៅក្នុងនិងក្រៅប្រទេសតាមរយៈទូរទស្សន៍ហងមាសបាននាំយកទៅដល់ជនរងគ្រោះដោយទឹកជំនន់នៅខេត្តពោធិ៍សាត់មន្ត្រីរដ្ឋាភិបាលកម្ពុជាបដិសេធថាកំណើនប្រជាជននិងការអភិវឌ្ឍទំនប់វារីអគ្គិសនីនៅតំបន់ទន្លេមេគង្គលើមិនប៉ះពាល់ដល់សន្តិសុខស្បៀងធ្ងន់ធ្ងរទេមនុស្សជាន់គ្នាស្លាប់110នាក់នៅឥណ្ឌារថយន្តជាង40គ្រឿងត្រូវចេញខ្ទេចបន្ទាប់ពីអគ្គិភ័យឆាបជ័យឧទ្យានអូឡ িম্প ិកក្រុងស៊ីដនីរីឯនាយកអង្គការ Plan ប្រចាំប្រទេសកម្ពុជាបានប្រកាសដឹងថាអង្គការ Plan បានត្រៀមរៀបចំថវិកាប្រមាណ$2 លានសម្រាប់ជួយសង្គ្រោះជនរងគ្រោះដោយសារគ្រោះមហន្តរាយទឹកជំនន់ពិសេសលើកកម្ពស់ផ្នែកអនាម័យនិងការថែទាំសុខភាពនៅតាមសហគមន៍លោកសុបរិយន្តោនាយកប្រចាំប្រទេសអង្គការ Plan អន្តរជាតិកម្ពុជាបានប្រាប់ទូរទស្សន៍ហងមាស HDTV ថាអង្គការ Plan បានផ្ដោតការយកចិត្តទុកដាក់លើការងារឆ្លើយតបទៅនឹងគ្រោះមហន្តរាយដោយទឹកជំនន់ដែលធ្វើឲ្យប្រជាពលរដ្ឋជាច្រើនគ្រួសាររងគ្រោះក្នុងនោះអង្គការលោកបានអនុវត្តការងាររបស់ខ្លួននៅក្នុងខេត្តគោលដៅប្រមាណជាង20នៅទូទាំងប្រទេសសម្រាប់ជួយសង្គ្រោះជាបន្ទាន់ទៅលើការការពារអនាម័យនិងការថែទាំសុខភាពដល់ប្រជាពលរដ្ឋតាមសហគមន៍លោកបន្តថាដើម្បីចូលរួមនៅក្នុងការឆ្លើយតបជួយសង្គ្រោះឲ្យបានទាន់ពេលវេលាដល់ប្រជាជនរងគ្រោះចំពោះគ្រោះមហន្តរាយដែលកំពុងតែកើតមាននៅក្នុងប្រទេសកម្ពុជាអង្គការ Plan បានត្រៀមថវិកាប្រមាណជាង$2 លានដើម្បីរួមចំណែកស្ដារការខូចខាតនិងការរៀបចំសកម្មភាពជំនួយសង្គ្រោះបន្ទាន់ហើយកាលពីថ្ងៃទី11ខែតុលាកន្លងមកនេះអង្គការ Plan បានជួយដល់គ្រួសាររងគ្រោះជាង1162គ្រួសារដែលគិតជាទឹកប្រាក់មានប្រមាណជាង$150,000 Although we operate our program in around 20 provinces but we focuses ជាការពិតអង្គការ Plan កំពុងតែអនុវត្តការងាររបស់ខ្លួននៅក្នុងខេត្តប្រមាណជា20នៅក្នុងប្រទេសកម្ពុជាប៉ុន្តែអ្វីដែលយើងដោតការយកចិត្តទុកដាក់ទៅលើកម្មវិធីរបស់យើងច្រើនជាងគេគឺនៅក្នុងខេត្តចំនួន3គឺខេត្តសៀមរាបកំពង់ចាមនិងរតនគិរីហើយជាអកុសលខេត្តទាំង3នេះកំពុងតែរងគ្រោះដោយសារតែគ្រោះមហន្តរាយទឹកជំនន់ថ្មីនេះដែរដែលប៉ះពាល់ដល់ខេត្តក្រុងចំនួន20 Plan កំពុងតែឆ្លើយតបសហការជាមួយនឹងស្ថាប័នអ្នកងារផ្សេងៗកំពុងតែឆ្លើយតបទៅគ្រួសារប្រមាណ1162គ្រួសារដែលបើយើងគិតជាប្រជាជនប្រហែលជា5000នាក់ហើយយើងបានឆ្លើយតបនៅសម្ភារៈចំនួន18មុខដែលក្នុងនោះដោយការយកចិត្តទុកដាក់ជាសំខាន់ទៅលើអនាម័យនិងការថែទាំសុខភាពលោកបានបន្តថាបន្ទាប់ពីទឹកជំនន់បានស្រកទៅវិញអង្គការ Plan នឹងត្រៀមបន្តជួយស្ដារការខូចខាតលើផ្នែកសម្ភារៈផ្សេងៗនៅតាមសាលារៀនមណ្ឌលសុខភាពនិងអនាម័យទឹកស្អាតហើយបញ្ហានេះគឺអាស្រ័យទៅតាមតម្រូវការជាក់ស្ដែងរបស់សហគមន៍ពិសេសការយកចិត្តទុកដាក់ក្នុងការជំរុញឲ្យកុមារនៅតាមបណ្ដាខេត្តទាំងអស់បានចូលរៀនវិញទាន់ពេលវេលាដើម្បីកុំឲ្យកុមារអាចបោះបង់ការសិក្សាយោងតាមរបាយការណ៍របស់គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានដឹងថាចំនួនទឹកភ្លៀងនៅឆ្នាំ2013នេះបានធ្វើឲ្យខូចខាតផ្ទះសម្បែងនិងប៉ះពាល់ដល់ហេដ្ឋារចនាសម្ព័ន្ធដូចជាផ្លូវថ្នល់សាលារៀនមន្ទីរពេទ្យវត្តអារាមផលដំណាំខូចខាតរាប់សិបហិកតានិងធ្វើឲ្យមនុស្សជាង1.5 លាននាក់រងផលប៉ះពាល់ក្នុងនោះបានធ្វើឲ្យមនុស្សស្លាប់ចំនួន122នាក់ផងដែរបន្ទាប់ពីលោកអ្នកនាងតាមដានទស្សនានៅព័ត៌មានជាតិតទៅនេះសូមអញ្ជើញតាមដានទស្សនាព័ត៌មានអន្តរជាតិជាបន្តទៀត